Honda Vario 160ពុកម៉ែបងប្អូនអរគ្នាតម្លៃទុនទុនតម្លៃក្រោម3000តែ2000ជាងចូលស្តុកមកហាងឲ្យខ្ញុំទៀតហើយបាទហើយហាងឲ្យខ្ញុំ Vario 160បាទគឺយើងនាំចូលមកគឺតែប្រភេទ ABS ទាំងអស់ពុកម៉ែបងប្អូនអរគ្នាបាទ ABS ហ្នឹងគឺមាន5បូមធំហើយនិងមុខក្រោយនេះ5បូមមុខនេះធំណាហើយមុខក្រោយបាទមាន5បូមក្រោយទៀតបើសិនជាអត់ ABS អត់មាន5បូមក្រោយទេហើយ5បូមទូចទូចទេបាទហើយនេះប្រភេទពណ៌អឺស៊ីម៉ង់ហើយប្រភេទថ្មីក្រដាសពុនបាទអញ្ចឹងពុកម៉ែបងប្អូនចង់បាន Vario 160អាចតាក់ទងមកហាងអីខ្ញុំបានតម្លៃ2000ជាងឯណាបាទម៉ូតូមួយគ្រឿងនេះតម្លៃយើង promotion ត្រឹមតែ2880ទេបាទអញ្ចឹងពុកម៉ែបងប្អូនចង់ទិញលុយសុទ្ធក៏បានវាយដូរក៏បានបង់រំលោះក៏បានតាក់ទងមកបាទហើយប្រភេទ ABS បាទគឺកុងទ័រគឺកាច់សោមកគឺលោត ABS តែម្ដងនេះ ABS នេះអក្សរ ABS បាទគឺធានាជូនបាទគឺចាប់ 1C2 ប្រព័ន្ធសុវត្ថិភាពបាទអញ្ចឹងពុកម៉ែបងប្អូនចង់បានកុំភ្លេចណាបាទតាក់ទងមកហាងឲ្យខ្ញុំមកបាទប្រភេទ Vario 160ហើយនៅស្តុកគឺយើងមាននៅសល់ពណ៌ខ្មៅsatin មួយទៀតបាទឥឡូវយើងទៅមើលវិញខ្ញុំអស់គ្នាតោះបាទនេះសម្រាប់ស្តុក Vario 160នៅហាងឲ្យខ្ញុំបាទនេះនេះ022ទៀតតម្លៃក្រោម3000ទៀតបាទពណ៌ខ្មៅsatin នេះបាទ ABS ដូចគ្នាបាទប្រភេទ ABS ដូចគ្នាណានៅក្នុងស្តុកតម្លៃតែ2880ទេឬក៏ចង់បានឆ្នាំ23ពណ៌សំងបែកស្វាយបាទនេះ023សំងបែកស្វាយ ABS យើងលក់ជូនត្រឹមតែ3100ជាងទេបាទ3150ទៅ3180ទេបាទនេះឆ្នាំផលិត024បាទនេះ024ណា24នេះអត់សូវមានទេបាទមកមួយមួយ024នេះបាទដូចកេះហ្នឹង99.9ក្នុងម៉ែបងប្អូនគ្នាបាទនេះបាទពណ៌ស៊ីម៉ង់បាទនេះពណ៌ស៊ីម៉ង់024 Vario 160 ABS ដូចគ្នាតម្លៃតែ3000ស្ដើងដូចគ្នាបាទលើសអឺអឺលើស3000ទីទួយឯបាទ3000ស្ដើងដូចគ្នា024ណាអញ្ចឹងនៅស្តុកគឺយើងមាន022 023 024 Vario 160អញ្ចឹងពុកម៉ែបងប្អូនចង់បានតាក់ទងមកហាងអីចង់បានបាទ chat ចូលក្នុងវីដេអូរបស់ខ្ញុំមកទិញលុយសុទ្ធក៏បានវាយដូរក៏បានបង់រំលោះក៏បានបាទអរគុណច្រើន bye bye.